អីចេះខុសទាំងអស់គ្នាមកបាលីចាត់ហ្នឹងតែគេតាមតន់ចាប់តាមដូរចាប់តាមកែទៀតហើយដូចជាអា skin អីពីថ្មី portrait របស់ណាណាមួយនេះគ្នាយើងមើលទៅគេថាគេ comment ច្រើនមែនតើគេថាមិនអា skin ហ្នឹងមើលទៅដូចជា skin Miss Bender របស់ណាណាម៉ែនិយាយពីថាប៉ិនហ្មងគ្រាន់តែគេ comment ច្រើនចឹងសោះគេណាឥឡូវហ្នឹងគឺថាបានតែដូរថ្មីមកបដ ហើយណាណាចេះបិទភ្នែកមកចម្រៀងខ្ជូតរបស់វាដែរទៅនិយាយទៅប៉ាអ៊ំមកបាលីចិនហ្នឹងតតគេចេះបចោតតគេថាឲ្យអីបង្កត់ដូរបង្កត់អីអញ្ចឹងទេចេញមកតែហ្នឹងគ្មានកំណត់ idea ស្អីថ្មីទេអញ្ចឹងមិនថាបើថាគ្នាយើងអត់ស្រឡាញ់ skin នេះឬក៏ skin ហ្នឹងវាអត់ស្អាតពេកឬក៏ hero ហ្នឹងវាអន់ពេកអីគ្នាយើងជួយផុស TikTok ឬក៏ comment អីទៅគង់តាមមកបាលីចិនគេឃើញទេហើយមិនតែប៉ុណ្ណេះនៅរឿងមួយទៀតសឹកគឺថាសង្ងំធ្វើរឿងមួយខ្លាំងមែនតើតែគ្នាយើងប្រកាសជាបានដឹងខ្លះហើយមកបាលីចិនហ្នឹងគឺបានបញ្ចេញ skin ឡាយណាងទៅជា legend វិញហើយដោយកាលមុនហ្នឹងអត់សូវច្បាស់ 100% ប្រហែលទេវាអាចជាពីចចាមរាមតែឥឡូវនេះគឺច្បាស់ 100% មិនដល់សារតា Mobile Legends ក៏បានតម្លាក់នៅអាកាតហ្នឹងដូចជា skin Alpha Legend អញ្ចឹងបន្ទាប់មកទៀតទៅនៅពេលដែលយើងទិញ skin Legend បានមួយអញ្ចឹងទៅវាមិនបាននៅអាក្បាលនេះចាំមើលហ្នឹងអាក្បាលហ្នឹងគឺគ្រប់ skin Legend មកក៏ជាបានអាក្បាលហ្នឹងហើយតែពេលដែលយើងបានទៅយើងយកទៅដាក់នៅក្នុង profile game យើងបានដូចជាគ្នាយើងបានដឹងអញ្ចឹងណា Mobile Legends បានយក skin 11របស់ Layla Nexus ហ្នឹងមកធ្វើជា skin Legend អីអញ្ចឹង skin ដែលជំនួស skin 11របស់ Layla ហ្នឹងប្រកាសជា skin របស់ Thamo តែ skin Thamo ហ្នឹងដំបូងពាក្យចាំរាមគេថា skin គេ free ឲ្យយើងទេប៉ុន្តែដល់ពេលសឹកទៅលើក Layla ទៅជា Legend ទៅមានតែ skin ហ្នឹងឯងយកមកជំនួសឲ្យសារតែ skin ហ្នឹង effect វាសាដែរហើយចំណែកឯរឿងមួយទៀតវិញគឺពាក់ព័ន្ធជាមួយនឹងការ revamp នៅ skin Legend របស់ Freya និយាយទៅមិនតែ skin Legend គឺគ្រប់ skin របស់ Freya តែបន្តតែសារតែ Freya ទទួលការ revamp ថ្ងៃមុខហ្នឹងឯងប៉ុន្តែខ្ញុំក៏សង្ឃឹមថាការ revamp ហ្នឹងមក Mobile Legend ធ្វើឲ្យ hero ហ្នឹងខ្លាំងជាងមុនដែរព្រោះថាពីច្រើនហ្នឹង Mobile Legend revamp ឲ្យ hero ខ្លះ revamp ឲ្យគឺអន់មែនតើហើយបន្តទៀតហ្នឹងគឺ Starlight ខែ11ហ្នឹងគឺជា skin របស់ Fredrin គឺមាន3ពណ៌ដូចតារដហ្នឹងហើយចំណែកឯ Starlight ខែ12វិញគឺគេអាចគិតថាជា Hilda ដោយសារតែ Mobile Legend បានតម្លាក់នៅ splash art ឬក៏ portrait skin របស់ Hilda មកហើយអញ្ចឹងគេគិតថាខែ12ហ្នឹងប្រកាសជា Hilda 100% ហើយ Mobile Legend ក៏ធ្វើការតម្លាក់នៅ record 2ទៀតដែរ record នេះមើលទៅដូចជាស្ដេច Egypt ចឹងដូចជាព្រះ Egypt ប៉ុន្តែអត់ដឹងថា record ប្រភេទបែបអីគេទេគ្រាន់តែថាខ្ញុំឃើញស្អាតចឹងក៏យកមកឲ្យអ្នកទាំងអស់គ្នាមើលដែរទៅណាហើយចំណែកឯ record មួយទៀតវិញគឺជាប្រភេទ record របស់ skin Starlight ប្រចាំឆ្នាំរបស់ Sun គឺ record ហ្នឹងស្អាតតានិយាយទៅគឺមើលមកបែបនរកហ្មងសមនឹង hero នរកដូច Sun ចឹងណាហើយមានអ្នកនិយាយហ្នឹងតិចទៀតក៏នរកដែរប្រកែអាខាង dia គេហ្នឹងហើយអានេះវិញគឺជា effect នៅពេលដែលយើងកាត់វិញឲ្យគេហៅថា spawn effect មកទៅគឺស្អាតតែតារបស់ spawn របស់អាហ្នឹងរបស់ spawn របស់កុំច្រឡំណាអ្នកទាំងអស់គ្នាហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើន love you